ទស្សនាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី19ខែមករាឆ្នាំ2018នេះខ្ញុំលឹមកិច្ចហៀងនិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមអ្នកនាងហុងចិនដានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះប្រទេសហៃទីបេលីនិងសាម័រមិនអាចស្នើសុំទិដ្ឋាការធ្វើការបណ្ដោះអាសន្ននៅអាមេរិកបានទៀតទេ នាយករដ្ឋមន្ត្រីអូស្ត្រាលីធ្វើទស្សនកិច្ចនៅជប៉ុនដើម្បីបង្កើនចំណងយោធានិងសេដ្ឋកិច្ច ទូគីបន្តប្រកាសដាក់ប្រទេសឲ្យស្ថិតក្រោមស្ថានភាពអាសន្ន នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីជនរងគ្រោះខ្មែរចាញ់ក្តីក្រុមហ៊ុនគ្រឿងសមុទ្រថៃនិងអាមេរិកកាំងហើយនឹងសេចក្តីរាយការណ៍អំពីអង្គការ Freedom House ថាបន្ទុកនៃការវាស់ស្ទង់លទ្ធិប្រជាធិបតេយ្យរបស់ប្រទេសជាច្រើនបានធ្លាក់ចូលក្នុងរយៈពេល12ឆ្នាំជាប់គ្នាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកនាងហុងចិនដាចាសសូមអញ្ជើញអ្នកនាងចិនដាចាសសូមអរគុណកិច្ចហៀងលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ក្រសួងសន្តិសុខមាតុភូមិអាមេរិកបានដកប្រទេសហៃទីប្រទេសបេលីនិងប្រទេសសាម័រចេញពីបញ្ជីឈ្មោះប្រទេសដែលពលរដ្ឋអាចធ្វើការតាមរយៈទិដ្ឋាការបណ្ដោះអាសន្ននៅក្នុងសហរដ្ឋអាមេរិកបាននេះបើយោងតាមការប្រកាសរបស់ក្រសួងសន្តិសុខមាតុភូមិកាលពីថ្ងៃព្រហស្បតិ៍បញ្ជីឈ្មោះប្រទេសដែលអាចស្នើសុំយកទិដ្ឋាការប្រភេទ H2A និងប្រភេទ H2B សម្រាប់ធ្វើការក្នុងអាមេរិកបណ្ដោះអាសន្ននៅក្នុងវិស័យកសិកម្មឬវិស័យមិនមែនកសិកម្មដែលត្រូវបានចេញផ្សាយនៅក្នុងសេចក្តីប្រកាសបញ្ជីឈ្មោះសហព័ន្ធ1ត្រូវបានធ្វើបច្ចុប្បន្នភាពជារៀងរាល់ឆ្នាំបញ្ជីឈ្មោះប្រទេសចុងក្រោយបង្អស់ដែលត្រូវបានចេញដោយក្រសួងសន្តិសុខមាតុភូមិកាលពីថ្ងៃពុធមិនបានដាក់បញ្ចូលប្រទេសទាំង3ខាងលើនោះទេលោកស្រី Katie Wellman អ្នកនាំពាក្យក្រសួងសន្តិសុខមាតុភូមិបានថ្លែងប្រាប់ VOA ថាការសម្ដែងដកប្រទេសហៃទី បេលី និងសាម័រចេញពីបញ្ជីឈ្មោះប្រទេសដែលអាចស្នើសុំទិដ្ឋាការប្រភេទ H2A និងប្រភេទ H2B ត្រូវបានធ្វើឡើងតាមរយៈការសម្ដែងរួមគ្នារវាងក្រសួងសន្តិសុខមាតុភូមិនិងក្រសួងការបរទេសក្នុងឆ្នាំសារពើពន្ធ2016ទិដ្ឋាការប្រភេទ H2A ចំនួន65ត្រូវបានចេញឲ្យពលរដ្ឋហៃទីយោងតាមរបាយការណ៍មួយរបស់ក្រសួងសន្តិសុខមាតុភូមិកាលពីឆ្នាំមុនពលរដ្ឋហៃទីប្រមាណ 40% ដែលមកសហរដ្ឋអាមេរិកតាមរយៈទិដ្ឋាការមិនមែនអន្តោប្រវេសន៍ដែលក្រៅពីទិដ្ឋាការ H2A និង H2B បានស្នាក់នៅក្នុងសហរដ្ឋអាមេរិកហួសកាលកំណត់លោក Malcolm Turnbull នាយករដ្ឋមន្ត្រីនៃប្រទេសអូស្ត្រាលីបានធ្វើដំណើរទៅកាន់ប្រទេសជប៉ុនកាលពីថ្ងៃព្រហស្បតិ៍ក្នុងបេសកកម្មមួយដើម្បីបង្កើនចំណងទំនាក់ទំនងលើការការពារប្រទេសខណៈចិនបង្កើនភាពកក់ក្លឿនខាងយោធាជើងទឹកហើយកូរ៉េខាងជើងបង្កើនយោធាកម្មវិធីសម្ទោសបង្កើនកម្មវិធីផលិតអាវុធប៉ារ៉ាម៉ាណូរបស់ខ្លួនលោក Turnbull និងសមាភិកជប៉ុនរបស់លោកគឺលោក Shinzo Abe បានធ្វើទស្សនកិច្ចនៅមូលដ្ឋានវឹកវើយោធាមួយនៅខាងក្រៅទីក្រុង Tokyo នៅពេលដែលមេដឹកនាំអូស្ត្រាលីចាប់ផ្ដើមទស្សនកិច្ចរយៈពេល1ថ្ងៃរបស់លោកក្នុងអំឡុងពេលនៃទស្សនកិច្ចនេះលោក Turnbull បានប្រមានថាសហគមន៍អន្តរជាតិត្រូវតែបើកភ្នែកមើលឲ្យច្បាស់អំពីសំណើដោះស្រាយបញ្ហាខាងការទូតក្នុងពេលថ្មីៗនេះរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងជុំវិញការចូលរួមរបស់កូរ៉េខាងជើងនៅក្នុងការប្រកួតកីឡាអូឡាំពិករដូវរងានៅក្នុងប្រទេសកូរ៉េខាងត្បូងដែលនឹងមកដល់នៅក្នុងពេលឆាប់ៗនេះលោកបាននិយាយទៀតថារដ្ឋាភិបាលក្រុងភ្យុងយ៉ាងមានទម្លាប់ជាយូរយារណាស់មកហើយក្នុងការបង្កើនយោធារបស់ខ្លួនហើយបន្តមកស្ងប់ស្ងាត់វិញមួយរយៈដើម្បីបញ្ចុះបញ្ចូលពិភពលោកថាខ្លួនបានកែប្រែហើយមុននឹងចាប់ផ្ដើមដំណើរការនេះម្ដងហើយម្ដងទៀតលោក Turnbull បានថ្លែងថាតនកម្មអន្តរជាតិទៅលើប្រទេសកូរ៉េខាងជើងត្រូវតែរក្សាទុកដដែលសមាជិកសភាខាងគណៈបក្សសាធារណរដ្ឋនៅក្នុងសហរដ្ឋអាមេរិកមានគម្រោងនឹងបោះឆ្នោតទៅលើយន្តការចំណាយបណ្ដោះអាសន្នមួយដើម្បីឲ្យរដ្ឋាភិបាលសហព័ន្ធអាមេរិកអាចបន្តដំណើរការបានបន្ទាប់ពីផុតកំណត់ត្រឹមពាក់កណ្ដាលអាទិត្យថ្ងៃសុក្រនេះ
លោកប្រធានាធិបតីអាមេរិក Donald Trump បាននិយាយកាលពីថ្ងៃព្រហស្បតិ៍ថាការផ្អាកដំណើរការមួយចំនួននៅក្នុងប្រតិបត្តិការរដ្ឋាភិបាលអាចនឹងកើតឡើងជាលើកដំបូងចាប់តាំងពីឆ្នាំ2013មកសភាទូគីបានបោះឆ្នោតកាលពីថ្ងៃព្រហស្បតិ៍ដើម្បីគាំទ្រដល់ការបន្តដាក់ឲ្យប្រទេសស្ថិតក្រោមស្ថានភាពអាសន្នចាប់តាំងពីការប៉ុនប៉ងធ្វើរដ្ឋប្រហារបានបរាជ័យកាលពីខែកក្កដាឆ្នាំ2016មកនេះបើយោងតាមសេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយទូគីការបន្តដាក់ឲ្យប្រទេសស្ថិតក្រោមភាពអាសន្នជាលើកទី6នេះនឹងចាប់មានសពលភាពចាប់ពីម៉ោង1ព្រឹកថ្ងៃសុក្រនេះតទៅនេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានអាណាដូលូរបស់ទូគីយោងតាមរដ្ឋធម្មនុញ្ញរបស់ទូគីការប្រកាសដាក់ឲ្យប្រទេសស្ថិតក្រោមភាពអាសន្នអាចធ្វើបានត្រឹមតែរយៈពេលយូរបំផុត6ខែតែប៉ុណ្ណោះតាមរយៈការបន្តដាក់ប្រទេសឲ្យស្ថិតក្រោមភាពអាសន្នលើកនេះប្រទេសទូគីនឹងត្រូវស្ថិតក្រោមភាពអាសន្នរយៈពេល1ឆ្នាំកន្លះខណៈដែលប្រធានាធិបតីនឹងរដ្ឋាភិបាលត្រូវបានអនុញ្ញាតឲ្យរំលងសភាក្នុងការចេញច្បាប់ថ្មីៗនិងផ្អាកសិទ្ធិនិងសេរីភាពទាំងឡាយមនុស្សប្រមាណ 50,000 នាក់ត្រូវបានចាប់ដាក់ពន្ធនាគារហើយមនុស្សជាង 110,000 នាក់ត្រូវបានបណ្ដេញចេញពីការងាររបស់ខ្លួនក្នុងប្រទេសទួរគីចាប់តាំងពីប្រកាសប្រទេសឲ្យស្ថិតក្រោមភាពអាសន្នដំបូងបង្អស់នៅក្នុងឆ្នាំ2016មកអតីតអគ្គរដ្ឋទូតអាមេរិកប្រចាំនៅបណ្ដាប្រទេសអាហ្វ្រិកចំនួន48បានសរសេរលិខិតមួយច្បាប់ទៅកាន់សិទ្ធិវិមានដែលបញ្ចេញការព្រួយបារម្ភយ៉ាងខ្លាំងទៅលើអត្ថាធិប្បាយរបស់លោកប្រធានាធិបតីអាមេរិក Donald Trump ដែលត្រូវបានគេរាយការណ៍ដោយនិយាយសម្ដៅបណ្ដាប្រទេសនៅអាហ្វ្រិកថាជាប្រទេសចោលម៉ាស៊ីតលិខិតនោះបានសរសេរថាក្នុងនាមជាអតីតអគ្គរដ្ឋទូតអាមេរិកប្រចាំនៅបណ្ដាប្រទេសអាហ្វ្រិកចំនួន48យើងខ្ញុំសូមសរសេរលិខិតនេះដើម្បីសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងរបស់យើងពាក់ព័ន្ធនឹងសេចក្តីរាយការណ៍អំពីអត្ថាធិប្បាយរបស់លោកក្នុងពេលថ្មីៗនេះទៅលើបណ្ដាប្រទេសអាហ្វ្រិកនិងដើម្បីបញ្ជាក់ពីសារៈសំខាន់នៃភាពជាដៃគូរបស់យើងជាមួយនឹងបណ្ដាប្រទេសអាហ្វ្រិកភាគច្រើនក្នុងចំណោមប្រទេសអាហ្វ្រិកទាំង54ក្នុងនាមជាអគ្គរដ្ឋទូតអាមេរិកនៅបរទេសយើងបានឃើញវប្បធម៌ដ៏សម្បូរបែបរបស់អាហ្វ្រិកការងើបឡើងវិញដ៏ក្លៀវក្លាចិត្តសប្បុរសធម៌និងក្តីមេត្តាធម៌ដ៏គួរឲ្យស្ញប់ស្ញែងរបស់ពួកគេផងដែរលោកប្រធានាធិបតី Emmerson Mnangagwa នៃប្រទេស Zimbabwe បាននិយាយថាប្រទេសរបស់លោកនឹងរៀបចំការបោះឆ្នោតក្នុងរយៈពេល4ខែឬ5ខែខាងមុខដែលនេះជាការបោះឆ្នោតលើកដំបូងបង្អស់ចាប់តាំងពីលោកអតីតប្រធានាធិបតី Robert Mugabe កាន់តំណែងរយៈពេលយូរឆ្នាំត្រូវបានគេទម្លាក់ពីតំណែងមកលោក Mnangagwa បានប្រកាសអំពីរឿងនេះកាលពីថ្ងៃពុធក្នុងអំឡុងពេលនៃទស្សនកិច្ចផ្លូវការមួយទៅកាន់ប្រទេសម៉ូសាំបិកនេះបើយោងតាមសេចក្តីរាយការណ៍មួយរបស់កាសែត Herald ដែលជាកាសែតរបស់រដ្ឋលោកប្រធានាធិបតីអាមេរិក Donald Trump និយាយថាផែនការរបស់លោកសម្រាប់សាងសង់ជញ្ជាំងនៅតាមព្រំប្រទល់ប្រទេសមិចស៊ិកមិនដែលផ្លាស់ប្ដូរនោះទេចាប់តាំងពីថ្ងៃដំបូងដែលលោកគិតអំពីរឿងនេះលោក Trump បានថ្លែងយ៉ាងដូចនេះបន្ទាប់ពីនាយកតការឡៃរបស់លោកគឺលោក John Kelly បានលើកឡើងថាលោក Trump មិនត្រូវបានគេប្រាប់ឲ្យបានលម្អិតនោះទេនៅពេលដែលលោកសន្យាថានឹងសាងសង់ជញ្ជាំងនោះលោក Trump បានសរសេរសារបង្ហោះលើបណ្ដាញសង្គម Twitter កាលពីថ្ងៃព្រហស្បតិ៍ថាផ្នែកមួយចំនួននៃជញ្ជាំងនោះនឹងអាចមើលធ្លុះបើចាំបាច់ហើយជញ្ជាំងនោះនឹងមិនត្រូវសាងសង់នៅលើតំបន់អភិរក្សធម្មជាតិដូចជាភ្នំទន្លេឬទឹកនោះទេរយៈពេល1ឆ្នាំកន្លះដោយជនរងគ្រោះកម្ពុជាប្រឆាំងនឹងក្រុមហ៊ុនគ្រឿងសមុទ្រអាមេរិកកាំងនិងថៃត្រូវបានតុលាការជាន់ទាបនៅសហរដ្ឋអាមេរិកផ្ដល់ជ័យជំនះទៅដល់ក្រុមហ៊ុនប៉ុន្តែជនរងគ្រោះបន្តប្តឹងទៅសាលាឧទ្ធរណ៍បន្ថែមទៀតលោកម៉ែនកំសែងនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរដ្ឋធានី Washington ដូចតទៅតុលាការសហរដ្ឋអាមេរិកបានកាត់ក្តីឲ្យក្រុមហ៊ុនគ្រឿងសមុទ្រអាមេរិកកាំងនិងថៃឈ្នះលើបណ្ដឹងស្ដីពីការកេងប្រវ័ញ្ចកម្លាំងពលកម្មជនរងគ្រោះកម្ពុជាប៉ុន្តែជនរងគ្រោះបានប្តឹងបន្តទៅសាលាឧទ្ធរណ៍ប្រឆាំងនឹងការសម្រេចនេះតុលាការសហព័ន្ធប្រចាំតំបន់ភាគកណ្ដាលរដ្ឋកាលីហ្វ័រញ៉ាបានសម្រេចឲ្យក្រុមហ៊ុនគ្រឿងសមុទ្រផាត់ថាណានិងក្រុមហ៊ុនអាហារបង្កក SS Frozen Food របស់ថៃនិងក្រុមហ៊ុន Robicon Resources និងក្រុមហ៊ុន Wells & Co Universe Limited របស់ American ឈ្នះក្តីដោយផ្អែកលើហេតុផលថាដើមបណ្ដឹងមិនមានភស្តុតាងគ្រប់គ្រាន់ដើម្បីបង្ហាញថាក្រុមហ៊ុនបានចូលរួមកេងប្រវ័ញ្ចកម្លាំងពលកម្មឬបានដឹងនឹងទទួលផលពីការជួញដូរមនុស្សទេលោកកៅរដ្ឋាអតីតពលកររងគ្រោះនឹងជាដើមបណ្ដឹងម្នាក់ក្នុងចំណោម7នាក់បានបញ្ជាក់ប្រាប់ VOA កាលពីថ្ងៃពុធថា
លោកមានការសោកស្ដាយយ៉ាងខ្លាំងចំពោះការសម្រេចចិត្តនេះហើយថាជនរងគ្រោះបានខិតខំពុះពារខ្លាំងណាស់ទម្រាំអាចរៀបចំជាបណ្ដឹងប្តឹងក្រុមហ៊ុនទាំងនេះបានលោកបានបន្ថែមថាខ្ញុំដូចជាខកចិត្តដែរវាគិតថាតុលាការសហរដ្ឋនឹងអាចរកយុត្តិធម៌ឲ្យពួកខ្ញុំដល់ពេលចាងចោលពាក្យបណ្ដឹងហ្នឹងមានការខកចិត្តហើយក៏សោកស្ដាយខ្លាំងដែរហើយក៏មិនដឹងថាប្រតិកម្មមិនជាមួយតុលាការពីព្រោះជានីតិវិធីច្បាប់របស់ខាងក្នុងខ្ញុំមិនសូវយល់ពីច្បាប់ខាងក្នុងនៅក្នុងសារក្រមចុះថ្ងៃទី4ខែមករាដែល VOA ទទួលបាននៅសប្តាហ៍នេះលោកចៅក្រម John Walter បានសម្រេចថាដើមបណ្ដឹងមិនទទួលបានអ្វីទាំងអស់តាមបណ្ដឹងរបស់ពួកគេទេសាលក្រមបានបន្ថែមថាការសម្រេចចុងក្រោយផ្ដល់ផលប្រយោជន៍ដល់ចុងចម្លើយដែលជាក្រុមហ៊ុនទាំង4នោះសាលក្រមបានបន្ថែមថាដើមបណ្ដឹងមិនបានបង្ហាញថាក្រុមហ៊ុន Rubicon និង Wells បានដឹងឬគួរតែដឹងថាមានការជួញដូរមនុស្សបានកើតមានឡើងនៅក្នុងរោងចក្ររបស់ក្រុមហ៊ុនផាថនាដែលស្ថិតនៅក្នុងខេត្តសង់ខ្លានោះទេតុលាការក៏សន្និដ្ឋានថាខ្លួនមិនមានដែនយុត្តាធិការកាត់ក្តីតាមការទាមទាររបស់ជនរងគ្រោះឬក្រុមហ៊ុនផាថនាផងដែរជនរងគ្រោះកម្ពុជាចំនួន7នាក់គឺលោកកែវរដ្ឋាលោកសែមកុសលនិងប្រពន្ធឈ្មោះប៊ុនសុភាលោកយ៉ែមបាននិងប្រពន្ធឈ្មោះណុលណាគ្រីលោកសុកសងនិងលោកផាន់សុភាបានដាក់ពាក្យបណ្ដឹងកាលពីថ្ងៃទី15ខែមិថុនាឆ្នាំ2016ប្រឆាំងនឹងក្រុមហ៊ុនផលិតនិងទិញលក់គ្រឿងសមុទ្រទាំង4ពីបទជួញដូរមនុស្សការបង្ខំឲ្យធ្វើពលកម្មទាសភាពបំបិតសិទ្ធិដាហើនិងសិទ្ធិការងារនិងធ្វើឲ្យជំពាក់បំណុលបណ្ដឹងនេះអាចធ្វើឡើងបានដោយសារតែក្រុមហ៊ុន Rubicon Resources និងក្រុមហ៊ុន Wells គឺជាក្រុមហ៊ុន American ដែលច្បាប់តម្រូវឲ្យជនរងគ្រោះអាចប្តឹងបានបើសិនជាក្រុមហ៊ុននេះមានជាប់ពាក់ព័ន្ធនឹងសកម្មភាពកេងប្រវ័ញ្ចកម្លាំងពលកម្មមនុស្សបើទោះបីជានៅក្រៅសហរដ្ឋអាមេរិកក៏ដោយក្រុមហ៊ុនផាតាណានិងក្រុមហ៊ុន SS Frozen Food គឺជាក្រុមហ៊ុនគ្រឿងសមុទ្រថៃហើយមានរោងចក្របង្គានៅខេត្តសង់ខ្លាដែលស្ថិតនៅភាគខាងត្បូងរបស់ប្រទេសថៃក្រុមហ៊ុនផាតាណាលក់ផលិតផលបង្គាឲ្យក្រុមហ៊ុន Rubicon Resources ដើម្បីលក់បន្តទៅឲ្យអតិថិជននៅក្នុងសហរដ្ឋអាមេរិកក្នុងនោះមានហាងលក់ទំនិញរាយ Walmart ផងដែរជនរងគ្រោះទាំង7នាក់ត្រូវបានមេខ្យល់បញ្ចុះបញ្ចូលឲ្យទៅធ្វើការនៅក្រុមហ៊ុនគ្រឿងសមុទ្រផាថនានិង SS Frozen Food ចន្លោះពីឆ្នាំ2010ដល់ឆ្នាំ2012ពួកគេបានធ្វើការនៅខេត្តសង់ខ្លាក្នុងអំឡុងពេលនៃការចាត់ប្រកាសថាមានការកេងប្រវ័ញ្ចនេះជនរងគ្រោះបានខ្ចីបំណុលគេដើម្បីធ្វើដំណើរហើយនៅបន្តជំពាក់គេរហូតដល់សប្តាហ៍ថ្ងៃនិងមានបញ្ហាសុខភាពដោយសារតែស្ថានភាពការងារលំបាកនិងការរស់នៅលំបាកលំបិនដើមបណ្ដឹងមិនអាចទទួលបានទស្សនកិច្ចដើម្បីមកឆ្លើយបំភ្លឺនៅតុលាការក្នុងសហរដ្ឋអាមេរិកបានដោយផ្ទាល់ទេប៉ុន្តែការសម្រេចធ្វើឡើងផ្អែកលើការផ្ដល់អំណះអំណាងតាមលិខិតជាជាងការធ្វើសវនកម្មដេញដោលដោយផ្ទាល់មាត់ក្រុមមេធាវីការពារជនរងគ្រោះក៏បានសម្ដែងការខកចិត្តចំពោះការសម្រេចរបស់តុលាការនៅក្នុងសារជាអ៊ីមែលផ្ញើមក VOA លោកស្រី Aniska Fritzman បានបញ្ជាក់បន្ថែមថាចុងចម្លើយបានបដិសេធមិនស្នើសុំឲ្យមានសេចក្តីវិនិច្ឆ័យសង្ខេបលើការចោទពីការជួញដូរមនុស្សតាមការអះអាងរបស់ដើមបណ្ដឹងជាច្រើនអ្នកដែលនេះជាភស្តុតាងគ្រប់គ្រាន់ស្ដីពីទាសករបំណុលពលកម្មដោយបង្ខំនិងការជួញដូរមនុស្សដែលអាចយកមកបើកសវនាការបានយើងជឿថាសេចក្តីសម្រេចរបស់តុលាការដែលថាការអះអាងនេះមិនអាចយកមកកាត់ក្តីបាននៅសហរដ្ឋអាមេរិកគឺជាការខុសឆ្គងពីផ្លូវច្បាប់ហើយយើងមានផែនការនឹងប្តឹងឧទ្ធរណ៍លោកស្រី Aniska បានបន្ថែមថាដើម្បីប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សនៅទូទាំងពិភពលោកសហរដ្ឋអាមេរិកបានអនុញ្ញាតឲ្យប្រើប្រាស់និងពង្រីកវិសាលភាពនៃច្បាប់ការពារជនរងគ្រោះពីការជួញដូរដើម្បីនាំយកជនល្មើសមកកាត់ទោសក្នុងតុលាការសហរដ្ឋអាមេរិកនិងដើម្បីធានាឲ្យមានការទទួលខុសត្រូវនៅគ្រប់ផ្នែកនៃក្រមជួញដូរលោកស្រីបានបញ្ជាក់បន្ថែមថាយើងជឿជាក់ថាសំណុំរឿងនេះមានតម្លៃដូចគ្នាស្របតាមច្បាប់ស្តីពីការការពារជនរងគ្រោះ VOA បានព្យាយាមទាក់ទងក្រុមហ៊ុនមេធាវី Shepherd, Mullin, Richard and Hampton ដែលការពារក្តីឲ្យក្រុមហ៊ុនគ្រឿងសមុទ្រទាំង4ប៉ុន្តែពួកគេមិនបានឆ្លើយតបមកវិញទេនៅក្នុងឯកសារការពារកូនក្តីក្រុមមេធាវីអះអាងថាក្រុមហ៊ុនដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកទាំងពីរគឺ Rubicon និង Wells មិនដែលបានទទួលផលអ្វីពីកម្លាំងពលកម្មក្នុងពេលដែលដើមបណ្ដឹងធ្វើការនៅក្នុងរោងចក្រផលិតបង្គារបស់ក្រុមហ៊ុនផាតាណានៅខេត្តសង់ខ្លាទេមេធាវីបន្ថែមថា
ក្រុមហ៊ុន Wells ធ្លាប់បានពិនិត្យមើលគុណភាពទំនិញរបស់ក្រុមហ៊ុនផាតានាប៉ុន្តែសកម្មភាពនោះកើតមានឡើងមិនមែនក្នុងអំឡុងពេលដែលដើមបណ្ដឹងធ្វើការនៅរោងចក្រនោះទេក្រុមមេធាវីបានបន្ថែមថាมันមានភស្តុតាងដែលថាមានដើមបណ្ដឹងណាម្នាក់ដែលបានប៉ះផលិតផលដែលក្រុមហ៊ុន Wells ត្រួតពិនិត្យទេដូច្នេះហើយការពាក់ព័ន្ធណាមួយដោយការចោទប្រកាន់របស់ដើមបណ្ដឹងស្ដីពីពលកម្មដោយបង្ខំគឺมันមានស្ថានទម្ងន់គ្រប់គ្រាន់ទេមេធាវីក៏បានការពារថាក្រុមហ៊ុនថៃផាតានាមិនមានពាក់ព័ន្ធនៅក្នុងការជួញដូរមនុស្សទេដោយសារតែក្រុមហ៊ុននេះមិនបានជ្រើសរើសពលករទាំងនោះដោយផ្ទាល់ទេហើយគ្រាន់តែមានភារកិច្ចអនុវត្តតាមច្បាប់ថៃដោយជួយរៀបចំបំពេញឯកសារសំលិខិតអនុញ្ញាតធ្វើការងារប៉ុណ្ណោះការដែលជនរងគ្រោះសម្រេចចិត្តចូលមកប្រទេសថៃដោយខុសច្បាប់មិនមានលិខិតឆ្លងដែននោះទេដែលមិនអាចឲ្យពួកគេធ្វើដំណើរដោយសេរីក្នុងប្រទេសថៃហើយមិនអាចបដូរការងារបានដោយសារតែខ្លាចអាជ្ញាធរមានសមត្ថកិច្ចចាប់ខ្លួនមេធាវីបានបន្ថែមទៀតថាផលវិបាកទាំងនេះមិនអាចស្ដីបន្ទោសមកលើក្រុមហ៊ុនផាតានាបានទេមេធាវីចង់ចម្លើយបានការពៀបន្ថែមថារយៈពេលដែលដើមបណ្ដឹងកែវរដ្ឋាដែលជាជនរងគ្រោះតែម្នាក់គត់ធ្លាប់ធ្វើការនៅក្នុងរោងចក្របង្កក SS Frozen Food ពីខែវិច្ឆិកាឆ្នាំ2011ដល់ខែមករាឆ្នាំ2012គឺក្រុមហ៊ុនមិនទទួលបានការបញ្ជាទិញណាមួយពីសហរដ្ឋអាមេរិកទេហើយក្រុមហ៊ុននេះក៏មិនដែលធ្វើការដោះដូរទំនិញជាមួយនឹងក្រុមហ៊ុនអាមេរិកាំងទាំងពីរផងដែរការចាញ់ក្តីនៅតុលាការជាន់ទាបនេះនាំឲ្យលោកកែវរដ្ឋានៅមានក្តីសង្ឃឹមតិចតួចប៉ុណ្ណោះលើសាលាឧទ្ធរណ៍របស់សហរដ្ឋអាមេរិកលោកកែវរដ្ឋាបានបញ្ជាក់បន្ថែមថាបានដូចជាពិបាកសង្ឃឹមដែរពីព្រោះអីមិនដឹងថារាល់ពាក្យមិនដឹងរបស់យើងហ្នឹងខាងសាលាឧទ្ធរណ៍នឹងបានយកទៅពិនិត្យវិច័យច្បាស់លាស់ឬក៏យ៉ាងម៉េចអីគឺគ្រាន់តែថាបើសិនជាខាងនោះបដិសេធទៀតឬក៏ឲ្យពួកខ្ញុំចាញ់ក្តីទៀតមួយអស់សង្ឃឹមមែនតើខ្ញុំមិនដឹងដែររកវិធីអីដើម្បីតតាំងមួយទៀតទេពីព្រោះអីពួកខ្ញុំជាជនរងគ្រោះតែវាកាន់តែគ្រោះមួយសារទៀតអញ្ចឹងខំចំណាយពេលវេលានឹងធ្វើកិច្ចការជាមួយក្រុមមេធាវីនឹងហើយដល់ពេលទៅជាអាសាបងអញ្ចឹងវាពិបាកដែរដើមមិនដឹងត្រូវប្រគល់ឯកសារទៅតុលាការនឹងចុងចម្លើយនៅត្រឹមថ្ងៃទី12ខែមីនាបន្ទាប់ពីនោះចុងចម្លើយដែលជាក្រុមហ៊ុនមានពេលចំនួន1ខែដើម្បីផ្ដល់ចម្លើយការពីខ្លួននេះបើតាមដីកាជូនដំណឹងរបស់សាលាឧទ្ធរណ៍ដែល VOA ទទួលបានរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំម៉ែនកឹមសេង VOA បាយការណ៍ថ្មីមួយដែលចេញផ្សាយដោយអង្គការ Freedom House ដែលជាអង្គការឃ្លាំមើលឯករាជ្យបានរាយការណ៍ថាគោលការណ៍លទ្ធិប្រជាធិបតេយ្យមួយចំនួនរួមមានសិទ្ធិរដ្ឋភាពនៅក្នុងការបោះឆ្នោតនិងសេរីភាពនៃសារព័ត៌មានកំពុងតែធ្លាក់ចុះនៅទូទាំងសកលលោកក្នុងរយៈពេល12ឆ្នាំជាប់គ្នានេះនាង Elizabeth Chernev នៃ VOA រាយការណ៍ពីរឿងនេះពីរដ្ឋធានី Washington ហើយអ្នកស្រីស៊ូបេចិនដាជួនសេចក្តីប្រែសម្រួលដូចតទៅលោក Art Puddington បញ្ញវន្តផ្នែកការសិក្សាស្រាវជ្រាវលទ្ធិប្រជាធិបតេយ្យនៃអង្គការ Freedom House បានប្រាប់ VOA មុននឹងការចេញផ្សាយរបាយការណ៍វ៉ាស្ទង់ពីលទ្ធិប្រជាធិបតេយ្យរបស់ប្រទេសមួយចំនួននៅក្នុងពិភពលោកនេះថាកាលពីឆ្នាំ2017មានប្រទេសជាច្រើនថែមទៀតបានបង្ហាញពីការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យជាជាងការធ្វើឲ្យមានភាពប្រសើរឡើងនៅក្នុងប្រទេសរបស់ខ្លួនយោងតាមរបាយការណ៍ចុងក្រោយបង្អស់របស់អង្គការ Freedom House ដែលបានធ្វើការវិភាគទៅលើទិន្នន័យបានមកពីប្រទេសចំនួន195កាលពីឆ្នាំ2017បានបង្ហាញជាលទ្ធផលថាប្រទេសចំនួន88ត្រូវបានកំណត់ថាជាប្រទេសមានសេរីភាព58ប្រទេសកំណត់ថាមានសេរីភាពខ្លះនិង49ប្រទេសទៀតត្រូវបានគេកំណត់ថាគ្មានសេរីភាពក្នុងចំណោមការរកឃើញធំៗមួយចំនួននៅក្នុងរបាយការណ៍នេះគឺការធ្លាក់ចុះនៅក្នុងសហរដ្ឋអាមេរិកដែលជាប្រទេសជើងឯកខាងលទ្ធិប្រជាធិបតេយ្យដោយសារការប្រឈមនឹងភាពស្មុគស្មាញនៃការស៊ើបអង្កេតដោយរដ្ឋអាជ្ញាពិសេសពាក់ព័ន្ធនឹងការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2016លោក Puddington បានរិះគន់ទៅលើការចំណាយដ៏ច្រើនលើសលប់នៅក្នុងយុទ្ធនាការរកសម្ដែងឆ្នោតនិងច្បាប់បោះឆ្នោតដែលបង្កឲ្យមានភាពលំបាកបានក្លាយជាកត្តាសំខាន់នានាដែលធ្វើឲ្យដំណើរការនៃការបោះឆ្នោតនេះទន់ខ្សោយលោក Puddington បានថ្លែងយ៉ាងដូចនេះថាមានបញ្ហាច្រើនណាស់នៅក្នុងការបោះឆ្នោតដែលអ្នកមិនអាចរកឃើញនៅក្នុងប្រទេសដែលពោពេញទៅដោយប្រជាធិបតេយ្យនៅក្នុងការវិដំឡៃទៅលើសហរដ្ឋអាមេរិក
អង្គការ Freedom House បានចង្អុលបង្ហាញពីការធ្លាក់ចុះខាងសីលធម៌ដែលរដ្ឋបាលនាពេលបច្ចុប្បន្ននេះកំពុងតែប្រឈមរួមទាំងចំណងតាក់ទងជាមួយនឹងជំនួយរបស់គ្រួសារលោក Trump ដែលពោពេញទៅដោយទំនាស់ផលប្រយោជន៍ព្រមទាំងការសម្រេចចិត្តរបស់លោកប្រធានាធិបតីមិនបង្ហាញពីឯកសារបង់ពន្ធរបស់លោកនោះស្ថាវិមានបានផ្សព្វផ្សាយថាការត្រួតពិនិត្យលើឯកសារពន្ធកំពុងតែដំណើរការនៅឡើយដែលជាកត្តាមួយមិនអាចឲ្យគេប្រកាសពីឯកសារពន្ធរបស់លោក Trump អង្គការ Freedom House បានបញ្ជាក់ពីការបង្ក្រាបយ៉ាងចាស់ដៃរបស់មេដឹកនាំចិនលោក Xi Jinping ដែលជាកត្តាមួយធ្វើឲ្យប្រទេសធ្លាក់ចូលទៅក្នុងចំណាត់ថ្នាក់ថាជាប្រទេសគ្មានសេរីភាពលោក Puddington បានថ្លែងបន្តថាយើងក៏សម្គាល់ឃើញថាចិនបានព្យាយាមតាមមធ្យោបាយផ្សេងៗដើម្បីពង្រីកអំណាចរបស់ខ្លួននៅក្នុងប្រទេសនានានៅក្នុងតំបន់អាស៊ីតាមរយៈការចុះកិច្ចព្រមព្រៀងជាមួយចិននិយាយអំពីចិនអ្វីៗដែលពួកបញ្ញវន្តសរសេរពីចិននិងអ្វីៗដែលអ្នកសារព័ត៌មានសរសេរពីចិនយើងក៏បានឃើញពីគោលនយោបាយស្ងៀមស្ងាត់របស់ចិនព្យាយាមពង្រីកប្រព័ន្ធគ្រប់គ្រងរបស់ខ្លួនដែលកំពុងតែរីកសាយភាយចេញពីប្រទេសចិនទៅក្នុងប្រទេសមួយចំនួនដូចជាប្រទេសអូស្ត្រាលីនូវែលសេឡង់កាណាដានិងសូម្បីតែសហរដ្ឋអាមេរិកហើយនេះគេមិនទាន់រៀបរាប់ពីប្រទេសនៅក្នុងតំបន់អាស៊ីដែលជាប្រទេសជិតខាងរបស់ចិនផងនោះសម្រាប់ប្រទេសដែលស្ថិតក្នុងចំណាត់ថ្នាក់ថាមានសេរីភាពខ្លះដូចជាប្រទេសមីយ៉ាន់ម៉ាជាដើមនោះពួកអ្នកជំនាញនិយាយថាការរកឃើញទាំងនោះរួមបញ្ចូលពីការផ្លាស់ប្តូរពីរបបគ្រប់គ្រងដោយយោធាទៅជាការគ្រប់គ្រងបែបប្រជាធិបតេយ្យវិញនោះបែរជាពោពេញទៅដោយវិបត្តិមនុស្សធម៌ដូចជាការភៀសខ្លួនរបស់ជនអំបូររ៉ូហីងយ៉ាដោយច្រានសន្ធឹកសន្ធាប់ទៅប្រទេសបង់ក្លាដេសដែលជាប្រទេសជិតខាងនោះបន្ទាប់បីជាមានអស្ថិរភាពផ្នែកសេដ្ឋកិច្ចនិងនយោបាយកើតមាននៅក្នុងប្រទេសនីការ៉ាហ្គួនិងប្រទេសវេនេស៊ុយអេឡាយ៉ាងណាក៏ដោយពួកអ្នកជំនាញអង្គការ Freedom House ថ្លែងថាមានការអភិវឌ្ឍជីវវិជ្ជមាននៅក្នុងតំបន់ទាំងនោះលោក Puddington ថ្លែងថាប្រធានាធិបតីថ្មីរបស់ប្រទេស Ecuador លោក Lenin Moreno បានលុបចោលវិធានការមួយចំនួនដែលប្រធានាធិបតីពីមុនបានដាក់ឲ្យប្រើប្រាស់លោកប្រធានាធិបតីក៏បានបង្ហាញពីឆន្ទៈរបស់លោកដើម្បីសន្ទនាជាមួយនឹងក្រុមអ្នកធ្វើកំណែទម្រង់នៅក្នុងប្រទេសនិងចង់កាត់ទោសដល់មន្ត្រីណាដែលប្រព្រឹត្តអំពើពុករលួយផងដែរបើទោះបីជាប្រទេសគុយបាបានបង្កើនទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកយ៉ាងណាក៏ដោយអង្គការ Freedom House នៅតែដាក់ប្រទេសនេះថាជាប្រទេសគ្មានសេរីភាពដែលបានសម្ដៅទៅលើសេរីភាពសារព័ត៌មាននិងការពិភាក្សាដោយបើកចំហដែលជាចំណុចត្រូវធ្វើឲ្យមានភាពប្រសើរឡើងជាចាំបាច់ក្រៅពីការដាក់ប្រទេសអ៊ីរ៉ាក់និងប្រទេសអាហ្វហ្គានីស្ថានថាជាប្រទេសគ្មានសេរីភាពហើយនោះអង្គការ Freedom House បានបញ្ជាក់ថាប្រទេសទាំងពីរនេះត្រូវថិតក្រោមការឃ្លាំមើលនៅឆ្នាំ2018នេះលោក Puddington បានបញ្ជាក់យ៉ាងដូចនេះថានេះមិនមែនមានន័យថាប្រទេសនេះកំពុងតែដើរទៅរកទិសដៅខុសឬត្រូវនោះទេវាគ្រាន់តែមានន័យថាមានបញ្ហាជាច្រើនកំពុងកើតឡើងនៅក្នុងប្រទេសនេះហើយយើងសង្ឃឹមថានឹងមានការផ្លាស់ប្ដូរនៅឆ្នាំក្រោយក្រុមអ្នកវិភាគថ្លែងថាការវិវត្តទៅរកការបោះឆ្នោតបែបប្រជាធិបតេយ្យនិងរដ្ឋាភិបាលស៊ីវិលដែលមានប្រសិទ្ធភាពអាចជាសញ្ញាប្រាប់ពីការអភិវឌ្ឍយ៉ាងខ្លាំងនៅក្នុងប្រទេសទាំងពីរនេះក្នុងរយៈពេលប៉ុន្មានខែខាងមុខនេះដោយសារតែមានការចាក់ចេញពីដំណែងរបស់លោករ៉ូបឺតមូកាបេដែលបានកាន់ដំណែងជាមេដឹកនាំដ៏យូរនោះអង្គការ Freedom House បានដាក់ប្រទេសស៊ីមបាវេថាជាប្រទេសមានសេរីភាពខ្លះលោក Puddington បានលើកឡើងយ៉ាងដូចនេះថាប្រទេសស៊ីមបាវេបានធ្លាក់ចុះសម្រាប់ឆ្នាំ2017ការនេះក៏ដោយសារតែលោកអតីតប្រធានាធិបតីមូកាបេត្រូវបានគេបណ្ដេញចេញពីតំណែងដោយសារតែលោកមិនបានធ្វើឲ្យមានលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសយើងសង្ឃឹមថាការសន្យាមួយចំនួននឹងអាចសម្រេចបានដើម្បីធ្វើកំណែទម្រង់សេរីភាវូបនីយកម្មនិងការបោះឆ្នោតតាមបែបប្រជាធិបតេយ្យនៅក្នុងប្រទេសនេះប្រសិនបើដូច្នេះមែនយើងនឹងឃើញពីបន្ទុលល្អរបស់ប្រទេសស៊ីមបាវេពីរដ្ឋធានី Washington ខ្ញុំសុភចិន្តា VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះអ្នកនាងហុងចិនដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញអ្នកនាងចិនដាចាសសូមអរគុណកិច្ចហៀងសហរដ្ឋអាមេរិកបានអះអាងសារជាថ្មីចំពោះសេចក្តីសម្រេចរបស់ខ្លួនកាលពីថ្ងៃប្រហ័សដើម្បីជួយដល់កងកម្លាំងក្នុងស្រុកដើម្បីកម្ចាត់ក្រុមរដ្ឋអ៊ីស្លាមចេញពីប្រទេសអាហ្វហ្គានីស្ថាននិងបដិសេធយ៉ាងខ្លាំងក្លាចំពោះការចោទប្រកាន់ទៅលើរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនថាជាអ្នកនៅពីក្រោយការលេចឡើងនៃក្រុមភេរវកម្មរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសដែលហាច់ហួរដោយសង្គ្រាមមួយនេះ
អត្ថាធិប្បាយរបស់លោក John Bass ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅក្រុងកាប៊ុលគឺជាប្រតិកម្មផ្លូវការលើកដំបូងបង្អស់ចំពោះការចោទប្រកាន់ម្ដងហើយម្ដងទៀតក្នុងរយៈពេលប្រមាណខែចុងក្រោយនេះពីពលរដ្ឋអាហ្វហ្គានីស្ថានមួយចំនួនដោយរួមទាំងអតីតប្រធានាធិបតីលោក Hamid Karzai និងរុស្ស៊ីដែលថាកងកម្លាំងអាមេរិកកំពុងជួយដល់ក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអាហ្វហ្គានីស្ថានព្រឹទ្ធសភាអាមេរិកបានអនុម័តទៅលើច្បាប់មួយដែលផ្ដល់សមត្ថកិច្ចឡើងវិញដល់កម្មវិធីស៊ើបការមួយដែលអនុញ្ញាតឲ្យទីភ្នាក់ងារឈ្លបយកការអាមេរិកអាចឈ្លបយកការពីគោលដៅបរទេសនៅប្រទេសផ្សេងបានបើទោះជាមានការប្រឆាំងពាក់ព័ន្ធនឹងឯកជនភាពក៏ដោយព្រឹទ្ធសភាអាមេរិកបានបោះឆ្នោតសម្លេងគាំទ្រ65ទល់នឹង34កាលពីថ្ងៃព្រហស្បតិ៍ដើម្បីបន្តកម្មវិធីឈ្លបយកការលើអ៊ីនធឺណិតដោយចាំបាច់មានការអនុញ្ញាតដល់ទីភ្នាក់ងារសន្តិសុខជាតិដែលបានឈ្លបយកការលើការសន្ទនារបស់ពលរដ្ឋអាមេរិកកាំងរាប់លាននាក់អស់រយៈពេល6ឆ្នាំមកហើយលោកប្រធានាធិបតីអាមេរិក Donald Trump បានរិះគន់ចំណាត់ការរបស់សភាទៅលើថវិកាជាតិនិងបានប្រមាណថាលទ្ធភាពនៃការផ្អាកដំណើរការរដ្ឋាភិបាលនឹងក្លាយជាលទ្ធផលអាក្រក់បំផុតសម្រាប់ការអភិវឌ្ឍយុធាច្បាប់ផ្ដល់ថវិការយៈពេលខ្លីនឹងត្រូវផុតកំណត់ត្រឹមពាក់កណ្ដាលអាទ្រាតថ្ងៃសុក្រនេះដែលបណ្ដាលរដ្ឋាភិបាលសហព័ន្ធរបស់អាមេរិកនឹងត្រូវផ្អាកដំណើរការនៅថ្ងៃសៅរ៍ប្រសិនបើសមាជិកសភាខាងគណៈបក្សសាធារណរដ្ឋនិងគណៈបក្សប្រជាធិបតេយ្យមិនអាចឈានដល់ការឯកភាពគ្នាទៅលើយន្តការថវិកាថ្មីទេនោះរយៈពេល3ឆ្នាំចុងក្រោយនេះពិភពលោកឡើងកម្ដៅក្តៅបំផុតក្នុងប្រវត្តិសាស្ត្រនេះបើយោងតាមទីភ្នាក់ងារអាកាសធាតុរបស់អង្គការសហប្រជាជាតិអង្គការឧតុនិយមពិភពលោកបានឲ្យដឹងកាលពីថ្ងៃព្រហស្បតិ៍ថាឆ្នាំ2016គឺជាឆ្នាំដែលក្តៅបំផុតដោយសារតែឥទ្ធិពលពីបាតុភូតអែលនីញ៉ូហើយឆ្នាំ2017គឺជាឆ្នាំដែលក្តៅបំផុតដោយសារតែគ្មានឥទ្ធិពលពីបាតុភូតអែលនីញ៉ូការកោតសរសើររបស់ពិភពលោកទៅលើភាពជាអ្នកដឹកនាំរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះក្នុងកម្រិតទាបថ្មីមួយចាប់តាំងពីលោកប្រធានាធិបតី Donald Trump បានក្លាយជាប្រធានាធិបតីអាមេរិកកាលពីមួយឆ្នាំមុនមកនេះបើយោងតាមការស្ទង់មតិថ្មីមួយរបស់វិទ្យាស្ថាន Gallup មេយ៉ានៃការសរសើរភាពជាអ្នកដឹកនាំរបស់អាមេរិកឥឡូវនេះមកនៅត្រឹមកម្រិត 30% ក្នុងចំណោមប្រទេសនិងតំបន់ចំនួន134ដែលកម្រិតនេះទាបជាងកម្រិតក្រោមការដឹកនាំរបស់ប្រធានាធិបតីអាមេរិកចុងក្រោយបំផុតចំនួន2នាក់គឺលោក Barack Obama និងលោក George W. Bush កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer